ទីពឹងពឹងចំណេះដើម្បីរកទ្រព្យពឹងទ្រព្យដើម្បីចិញ្ចឹមជីវិតពឹងគ្រួសារដើម្បីបានភាពកក់ក្ដៅពឹងកល្យាណមិត្តដើម្បីរកផ្លូវត្រូវពឹងមេត្តាដើម្បីលះកំហឹងពឹងសិលដើម្បីលះកម្មពៀរវេរាពឹងទានដើម្បីលះចិត្តកំណាញ់ពឹងសមាធិដើម្បីលះចិត្តរវើរវាយពឹងសតិដើម្បីលះភ្លេចភ្លាំងពឹងភាពស្រស់ស្រាយដើម្បីលះភាពសៅហ្មងពឹងបញ្ញាដើម្បីលះអវិជ្ជាពឹងធម៌ដើម្បីឲ្យត្រជាក់ចិត្តពឹងព្រះសម្មាសម្ពុទ្ធដើម្បីបង្ហាញផ្លូវទៅកាន់ទីរំលត់ទុក្ខជីវិតនេះត្រូវការទាំងសម្បត្តិខាងក្រៅទាំងសម្បត្តិខាងក្នុងទើបបានសេចក្តីសុខច្រើនរៀនឈ្នះចិត្តមនុស្សមុននឹងចង់ឈ្នះចិត្តអ្នកដទៃដំបូងអ្នកត្រូវយកឈ្នះលើខ្លួនឯងសិនគ្រប់គ្រងខ្លួនឯងឲ្យបានល្អសិនបើគេជាមនុស្សឆេវឆាវអ្នកមិនត្រូវឆេវឆាវដាក់គេវិញទេកុំនិយាយទាំងកំហឹងកុំនិយាយប្រជែងយកតែឈ្នះរៀនធ្វើចិត្តឲ្យត្រជាក់ហើយសឹមនិយាយនិយាយឲ្យល្មមប្រមាណនិយាយឲ្យត្រូវពេលហើយនិយាយដោយពាក្យពីរោះពិសាផងបើគេជាមនុស្សកំណាញ់ទម្លាប់ឲ្យគេញយញយឲ្យនេះឲ្យនោះតាមសមត្ថភាពដែលអ្នកមានបង្ហាញពីការស្រឡាញ់រាប់អានរបស់អ្នកចំពោះគេយូរយូរទៅបុគ្គលនោះនឹងអៀនខ្លួនហើយរៀនចែករំលែកមកដល់អ្នកវិញមិនខានបើគេជាមនុស្សអាក្រក់អ្នកមិនអាចយកទង្វើអាក្រក់ទៅយកឈ្នះគេវិញបានឡើយបញ្ហានឹងមិនបញ្ចប់ឡើយឧបមាដូចជាបាច់លាមកដាក់គ្នាដូច្នោះឯងសេចក្តីល្អគុណធម៌ភាពអត់ធ្មត់សតិបញ្ញាស្មារតីទើបអាចយកឈ្នះអំពើអាក្រក់បានបើអ្នកមិនអាចគ្រប់គ្រងខ្លួនឯងបានទេអ្នកនឹងមិនអាចគ្រប់គ្រងអ្នកដទៃបានល្អឡើយខ្លាចគេថាអ្នកខ្លះខ្លាចគេថាពេករហូតដល់ថ្នាក់រួញខ្លួនរួញគំនិតមិនហ៊ានធ្វើអ្វីដែលខ្លួនពេញចិត្តរស់នៅដើម្បីតម្រូវតែចិត្តគេរហូតជួនកាលគេមិនទាំងបានគិតអីពីយើងផងគេក៏ខ្លាចដូចតែយើងដែរយូរយូរទៅនាំគ្នារស់ទាំងភ័យខ្លាចគ្នាទៅវិញទៅមក
យើងមិនអាចតម្រូវចិត្តគេបានគ្រប់គ្នាទេបើអ្នកគិតថាល្អហើយមានប្រយោជន៍ហើយរួចធ្វើទៅហើយបើពីចិត្តដែរបើឲ្យចិត្តបន្តបានសម្រេចជោគទៅចិត្តអ្នកប្រាប់គេកាន់តែដុនដាបទៅអ្វីដែលអ្នកទៅមិនខានគឺពិតជាត្រឹមត្រូវប្រហែលជាដល់ពេលដែលអ្នកត្រូវសម្រាកពីការងារខ្លះស្ដាប់ចុះបន្ថយសម្ពាធខ្លះពិចារណាផងមានពេលសម្រាកបានគ្រប់គ្រាន់ដើម្បីឲ្យអ្នកបានចម្រើនបានត្រឹមត្រូវទទួលយកចុះគេងឲ្យសមល្មមហើយអរគុណគេផងបើអំពេធ្ងន់ពេកបើគ្រាន់តែជាពាក្យអ្នកត្រូវចោលរបស់មិនសំខាន់ចេញខ្លះកុំយកទៅបានស្រាលអីហើយធ្វើដំណើរបានឆ្ងាយហើយត្រូវប្រឹងប្រែងរហូតបានបើចង់ឲ្យចិត្តបានធូរស្រាលអ្នកនឹងខ្លាចជាត្រូវតែបោះចោលរឿងខ្លះដែលមិនសំខាន់ចេញក្រោមចិត្តពាក្យអ្នកដតីទេរៀនដោះលែងខ្លួនអ្នកពីអតីតកាលបើគោះវារឿងណាហួសហើយហើយគោះទៅចំត្រូវប្រឹងធ្វើកិលេសឲ្យវាច្រើនពេកសាងសមត្ថភាពមានស្មារតីពីចិត្តឲ្យមកគិតរឿងល្អល្អទៅមុខដោយរឿងបច្ចុប្បន្នរឿងដែលត្រូវធ្វើពេលនេះរឿងចាស់ឲ្យវាចប់ចុះខ្មោចកប់ហើយកុំគោះមកហាត់អីអ្នកអាចចាប់ដើមសាជាថ្មីគ្មានអ្វីត្រូវស្ដាយនៃកូនហើយគំមានអ្វីត្រូវខ្មាស់អៀនដែរហើយគំសើចខ្វល់ខ្វាយនឹងពាក្យសម្ដីគេច្រើនពេកអ្នកជាអ្នកទទួលខុសត្រូវលើជីវិតអ្នកអនាគតនឹងអាចប្រសើរបើអ្នកប្រឹងប្រែងក្នុងថ្ងៃនេះចិញ្ចឹមសូមផ្ដាំដល់អ្នកមានវិបត្តិទាំងឡាយថាបើខូចចិត្តម៉ែហាមអូបគ្រឿងស្រវឹងឬប្រើគ្រឿងញៀនវាជួយរុញអ្នកឲ្យធ្លាក់ទៅកាន់តែជ្រៅរហូតហៅលែងទៅម៉ែមានចិត្តល្អថ្លៃវិញសុខជីវិតខ្ញុំជួបបញ្ហាច្រើនម្លេះអ្នកណាក៏មានបញ្ហាដែរតែច្រើនតាមកម្មរបស់ខ្លួនមកតាមកម្រិតនៃការអប់រំចិត្តរៀងរៀងខ្លួនបំផុតបើបាបចាស់ច្រើនថែមទាំងមិនបានអប់រំចិត្តទៀតទុកជន់លើទុកមិនខានម៉ែមិនឲ្យបើអ្នកជួបរឿងទុកសោកច្រើនហើយប្អូនតែប្រាប់គេតើបានប្រយោជន៍អ្វីម៉ែគេស្រឡាញ់អ្នកមរតកបានត្រឹមអណិតឬជួយអ្នកបានតិចតួចឲ្យរាល់ថ្ងៃហើយបើគេស្អប់អ្នកវិញគេនឹងសើចចំពោះឲ្យអ្នកតែមិនខានកុំទន់ជ្រាយពេកអីជីវិតមានបញ្ហាអញ្ចឹងឯងម៉ែបាក់
បើជួបដោះស្រាយទៅហើយបើដោះបានប៉ុណ្ណាក៏ព្រមតាមសមត្ថភាពប៉ុណ្ណឹងទៅកុំកើតទុកពេកពេលកូនកើតនៅពិបាកចិត្តទៅបាទតែកើតទុកថែមិនចេញស្នេហ៍ខំប្រឹងបាទចាស់នាំឲ្យអ្នកជួបរឿងមិនល្អលំបាកមិនដេចដីហើយភាពមួម៉ៅក្តៅក្រហាយនឹងរឿងនោះទៅជាបាបថ្មីនៅហៅថាដែលធ្វើឲ្យអ្នករឹងរឹតតែកើតទុកថែដែរពេលក្លាហានឡើងចិត្តទន់ទូរឹងប៉ឹងឡើងមិនស្មានងើបមុខឡើងក៏លេងមើលឲ្យឆ្ងាយចុះខំរឹងឈានទៅមុខទៀតថ្ងៃក្តៅសិនឆ្ងាយបន្តដំណើររហូតដល់ឆ្លើយថ្ងៃបញ្ចប់តែកូនសំខាន់ចិត្តគិតក្នុងខ្លួនពុំមានលាហ៊ានទទួលយកការពិតជីវិតអ្នកណាក៏មានបញ្ហាដែរពេលខ្លះជួបរឿងអ្នកខាងមួយនៅខ្លួនជួបរឿងមិនល្អអ្នកបានបាត់ជារឿងធម្មតានៃជីវិតសពវិញគឺអ្នកណាអាចជួយទេកំហឹងបានដុតផ្លាញសេចក្តីសុខក្នុងចិត្តអ្នកមុនដំបងគេបើជួបមុនរឿងណាដែលទូយកទៅតែកុំអោកុំអួតពេកសាមញ្ញជនយើងវ័យវ័យនេះតែមានទេហើយបើជួបរឿងមិនល្អវិញពេកក៏កុំខឹងមកពេកបានហើយជីវិតគឺចឹងឯងទៅពេលខ្លះក៏បានដូចចិត្តអីពេលខ្លះមិនបានរួចចិត្តគុំទៅដើរទៅខ្លួនឯងខ្លួនកាលគេមិនតឹងខ្លួនផងត្រូវហ៊ានប្រឈមមុខដោះស្រាយចំពោះបញ្ហារៀងហើយតែខ្លះទៅកុំភ័យកុំតយអ្វីមិនចេះពេកបានតាមចង់ហើយទៅធ្វើឲ្យរឿងកាន់តែស្មុគស្មាញហើយពេកអីមានរឿងអាចដោះស្រាយបានបានតែកុំបារម្ភថាអីដោះស្រាយទៅតែបើប្រាប់ហើយនៅតែដោះបានទៅក៏គ្មានអីត្រូវគេទុកពីចង់ខុសព្រោះចង់ហួរមកទៅដោះអីមិនចេះដែរតែមានតែបង្កើនទុកមិនបែរនេះទៀតឡោះតាមជាការល្អតែបើគេមិនធ្វើតាមទេរៀនទទួលយកការពិតរៀនប្រមតាមសមត្ថភាពក្រហាយទៅទើបមិនបានត្រឹមតែកើតទុកទៅទេទៅទេហើយបាបទៀតគណន័យ2មាននៅក្នុងគូក្បាលអ្នកប្រឹងណែនាំឲ្យអស់ពីលក្ខធៀបទៅហើយសប្បាយចិត្តនឹងអ្វីដែលយើងអាចធ្វើបានពេលណាអ្នកទើបមិនសូវកើតទុកក្តៅក្រហាយអ្នកអាចបង្កើតរូបគេបានព្រួយបារម្ភតែមិនអាចបង្កើតចិត្តគេបានទេចូលនៅទិន្នន័យទៅក្នុងសត្វលោកប្រព្រឹត្តតាមកម្មរបស់ខ្លួនយូយូទៅសំខាន់មួយផ្លែកុំហោះមួយជាសតិគូក្បាលអាក្រក់កុំយកកំហឹងជាម្ចាស់ក្នុងការសម្រេចចិត្តពូពេញទៅដល់រឿងព្រួយជាម្ចាស់កំហឹងវិញអ្នកនឹងសើបានសប្បាយតែអ្នកមានសមត្ថភាពបញ្ចូលទិន្នន័យល្អល្អទៅក្នុងគូក្បាលអ្នកឲ្យបានច្រើនខ្សោយស្មារតីទំលាប់នៃយីមួយថ្ងៃមួយថ្ងៃមិនដឹងគិតរឿងអីខ្លះទេចេញពីរឿងមួយចូលរឿងមួយដូចជារឿងបងចេញពីអ្នកនេះចូលអ្នកនោះគុណម៉ែគុណអើចិត្តដើររហូតគ្មានទីសម្ចតត្រឹមត្រូវទឹកចិត្តយូរយូរទៅ
ចិត្តអ្នកនឹងរវើរវាយរឹកសក់មិនសូវឃើញឡើយការស្ដាប់ធម៌ចម្រើនសតិបញ្ញាចិត្តដែលចេះតែគិតរឿងគេពេកធ្វើសមាធិคล้ายជាចិត្តអនាថាពីដំណើរនៃមានផ្ទះសំបែងគួរឲ្យអាណិតក្រៃពេកអ្នកមានសភាពរឹងបឹងគុំសូវបណ្ដោយឲ្យចិត្តអ្នកគិតរឿងខាងក្រៅច្រើនពេកនោះកណន័យល្អរៀងទាញវាមកនៅក្នុងផ្ទះគឺរូបរាងកាយអ្នកវិញសេចក្ដីសុខមិនខានបំភ្លឺផ្លូវជីវិតដឹងខ្លួនថាមានថ្ងៃមានយប់មានសុខមានទុក្ខកំពុងគិតអ្វីមានជួបមានព្រាត់កំពុងនិយាយអ្វីគ្មានអ្នកណាជារូបទេឲ្យស្មារតីតាមដានសកលអ្វីអ្វីមិនថិតចាំក្រោមការបង្គាប់បញ្ជារបស់យើងទាំងស្រុងឡើយអ្វីក៏មានស្មារតីដឹងខ្លួនថាអ្នកកំពុងខ្លាចបងទៅវិញនោះហាមឃាត់មិនបានឡើយយ៉ាងទៀតទម្លាប់តាមតាមចិត្តអ្នកកិត្តិយសគេឈ្មោះវិកិតអូនល្អជាតិក៏ដឹងថាវិកិតរឿងល្អដែលជាផ្នែកមួយដ៏សំខាន់នៃសេចក្តីសុខក្នុងជីវិតក៏ដឹងថាវិកិតរឿងមិនល្អតែវាមិនអាចធានាសេចក្តីសុខទាំងស្រុងបានឡើយហើយកុំប្រឆាំងជាមួយនឹងវាអីគុណធម៌ជាធម្មជាតិល្អសតិបញ្ញាស្មារតីខ្លះជាមិនល្អខ្លះចឹងឯងដែលធ្វើឲ្យជីវិតអ្នកតែអ្នកត្រូវតែតាមដានមើលវាជាប្រចាំអ្នកនៅតែគ្រប់គ្រងព្យាយាមសាររបស់ទាំងនោះឲ្យដើរក្នុងផ្លូវត្រូវឡាញ់ដោយទឹកចិត្តមេត្តាធ្វើយ៉ាងនេះចិត្តអ្នកត្រូវនៅជាមួយខ្លួនអ្នកបានច្រើនអ្វីៗអាចប្រែអ្នកទៅវិញនឹងរឿងណាមិនខានមិនសូវរវើរវាយឡើយអ្នកខំរៀបរៀងខាខាងប៉ុណាក៏ដោយរៀនស្វែងយល់ពីដំណើរធម្មជាតិនៃជីវិតរៀនកាត់បន្ថយការប្រកាន់ខ្លួនឯងគំគិតថាអ្វីអ្វីត្រូវតែបានដូចអញចង់រហូតឡើយជីវិតខ្ញុំមិនដូចគេរៀនអស្ចារ្យជីវិតមនុស្សម្នាក់ម្នាក់លើផែនដីនេះមិនដូចគ្នាទេទទួលស្គាល់ការពិតជីវិតរឿងគេចិត្តយើងជួបរឿងយើងសុខស្ងប់ច្រើនមិនបាច់ព្រឹបធៀបគ្នាទេមាត់គេត្រជាយើងកើតទុកគេមានសិទ្ធិនិយាយអ្នកកើតមកហើយអ្នកមានសិទ្ធិដើរប្រណាំងឬម្នាក់ឡាប់ទីទេមានអ្នកណាបង្ខំអ្នកទេមនុស្សម្នាក់ម្នាក់មានចំណុចចាប់ទុកមាត់គេបានខ្លួនតែអ្នកអាចធ្វើដំណើរអ្នកបានផ្សេងនេះបើអ្នកគិតថាវាគ្មានប្រយោជន៍បើគេមានកូនណៃសម្រាប់គូក្បាលអ្នកគិតគេមានផ្លូវជ្រើសរើសច្រើនមានរោគអាចឆ្លងចូលចិត្តអ្នកតាមទ្វារឯងជាយើងជាកូនអ្នកក្រចេះតែយកពាក្យពេចទីដងគេត្រូវចេញដំណើរហើយដេកតែតែយឺឈរកុំជួយគេនិយាយគេឯងតែត្រូវពិចារណាហើយគុំមិនចាំបាច់ត្រូវបន្តវានាំឲ្យច្រើនចំណេះដឹងនឹងគុណធម៌ធម្មជាតិនៃជីវិតដាប់ឲ្យច្រើនចុះគឺខុសគ្នាចឹងឯងតែបើជាពាក្យឌឺដងចង់ឲ្យអ្នកម្នាក់ម្នាក់មានបញ្ញាស្មារតីផ្សេងផ្សេងស្ដាប់អីហើយបើជ្រុលជាស្ដាប់ពីជីវិតក៏ផ្សេងគ្នាដែរផ្លេចទៅម្យ៉ាងទៀតគូក្បាលអ្នកទីប្រកិតរស់ណាមានប្រយោជន៍ក៏នៅកន្លែងផ្សេងគ្នាយកពាក្យពេចន៍ទីដងពេញច្រើនទុកក្នុងគូក្បាលអ្នកទៅលឿនជាងយើងគូក្បាលអ្នក
និងសម្ភូមិដល់ទីព្រាត់មុនយើងហើយមិនសូវបានសក់ទេមានអ្វីត្រូវប្រណាំងគ្នាទេបើជាពាក្យដាស់តឿនសន្សំមកចង់ឲ្យអ្នកបានល្អអរគុណគេទៅតែយើងតែបើរៀនសូត្រដូចគេដែរក្តៅទេហើយកុំក្តៅតាមអីអីសមត្ថភាពរបស់យើងកុំផ្ញើសេចក្តីសុខនៅលើបងប្អូនវត្តទេទេឡើយរៀនពង្រឹងស្មារតីតែក៏កុំប្រៀបធៀបសោយស្មារតីបង្កើតទុកដាក់ខ្លួនឯងឡើយចិត្តរវើរវាយច្រើនជីវិតអ្នករហូតដល់ជីវិតអ្នកលែងមានសមត្ថភាពមកការលើចិត្តខ្លួនឯងគេចិត្តអ្នកខ្លាចជាចិត្តផុយស្រួយហើយមានរឿងអីតិចតួចក៏ងាយប៉ះពាល់ដល់ចិត្តអ្នកខ្លាំងជីវិតខ្លាចនឹងមិនសូវបានសុខឡើយបារម្ភពេកខ្លាចពេកដល់ពេលដែលអ្នកត្រូវមានអង្គរៈវិលវល់តាមដាននឹងការមិនសូវបានសុខទេរឿយរឿយចាប់ពេលដែលមានស្មារតីមិនទាំងមានរឿងអីផងដល់គ្រប់សកម្មភាពឬរឿងនោះតូចតាចណាស់ដេកដែលបែរទៅជាស្លន់ស្លោអុយគិតរឿងមួយចេញរឿងមួយរយដៃលើកជើងហើយដេកកើតទុកដែរមើលឆ្វេងមើលស្ដាំយូរយូរទៅក៏អាវអ្នកចូលរស់នៅក្នុងភាពភ័យខ្លាចរហូតជាដើមស្មារតីដឹងថាអ្នកណាលងងទៅដេកភ័យខ្លាចថ្ងៃរះនោះទេដំបូងឡើយវាពិបាកនឹងមានស្មារតីណាស់ស្មារតីបាញ់ផ្លែតឬល្អឬអាក្រក់តែកើតមានជាធម្មតាពេលណាអ្នកណាជាទួចទេអ្នកមានស្មារតីហើយអ្នកតទៅទៀតมันអាចបង្កប់បញ្ជាវាបាន 100% ឡើយភាពជាប្រចាំថ្ងៃនេះប្រឹងប្រែងជាវិធីសាស្ត្រមួយក្នុងការបង្កើនស្មារតីតែបើវាកាយានុបស្សនាទេថាក៏គុំមួម៉ៅពីយ៉ាងទៀតអ្នកស្រីចាប់ផ្ដើមតាមដានចិត្តអ្នកជាប្រចាំនាំខ្មោចមកលោកចិត្តខ្លួនឯងដីអក្រក់ក្ដីខូចគូក្បាលអស់ហើយអ្នកត្រូវកំណត់ដឹងថាវាល្អហើយគុំឬវាអក្រក់ពេកតាមដំណើរធម្មជាតិហើយពេកចិត្តខឹងថាអ្វីអ្វីត្រូវតែបានដូចចិត្តឡើយចិត្តច្រណែនទេដឹងថាចិត្តកំពុងតែច្រណែនចង់កាន់តែខ្លាំងគិតច្រើនដឹងថាយើងកំពុងតែគិតច្រើនចិត្តស្ងប់ចិត្តល្អហើយគុំទម្លាប់បង្កើតរឿងសបនិមិត្តដឹងថាយើងមកមានចិត្តស្ងប់ចិត្តខ្លួនឯងឡើយខ្លាហើយបើដឹងថាវាល្អហើយមានទេត្រូវពង្រឹងបង្កើតចិត្តល្អនោះបន្ថែមទៀតតែបើដឹងថាចិត្តនោះមិនល្អយើងមួមជាយាមកុំមួមកជាមួយនឹងវាអីរកិច្ចណាតែអ្នកត្រូវកែប្រែវាបន្តិចម្ដងបន្តិចម្ដងភាពស្មារតីคล้ายជាប៉ូលីសតាមដានចិត្តអ្នកជាប្រចាំស្មារតីអ្នកនឹងបានរឹងមាំចិត្តអ្នកនឹងមានសុខភាពល្អចោលព្រាយបិសាចអកុសលទាំងឡាយមិនសូវមានពេលចូលមកនៅក្នុងចិត្តអ្នកឡើយខ្ញុំធ្លាប់ជួបអ្នកចិត្តអ្នកមានអ្នកថែរក្សាត្រឹមត្រូវអ្នកតូចអ្នកនឹងបានសេចក្តីសុខច្រើនអ្នកមានគុណគិតច្រើនពេកអីអ្នកអត់គ្រួសារនាំតែស្មុកស្មាញអ្នកម្នាក់សុទ្ធរឿងណាហូហើយរៀងខ្លួនឲ្យវាហួសទៅចុះកាលក្រោយណាដែលមិនទាន់មកដល់បើមាននឹងបានសុខគុំអារម្មណ៍ពេកអីពេលមានលមប្រឹងឲ្យអស់ពីលទ្ធភាពនៅថ្ងៃនេះឲ្យហើយនាំឲ្យកើតទុកថ្ងៃស្អែកមិនចេះហើយ
ទុកឲ្យកម្មជាអ្នកចាត់ចែងទៅចុះពេលស្មុគស្មាញខ្លាំងបើល្អអ្នកខ្លះទទួលយកទៅលិចទុកបើមិនល្អទេក្នុងដបស្រាក៏ត្រូវតែហ៊ានទទួលពេលខ្លះប្រាយប្រឹងប្រែងតទៅទៀតជីវិតតែមានរឿងល្អខ្លះក៏មិនល្អខ្លះគេឈ្មោះជារឿងធម្មតាមិត្តក្រុមគ្រួសារជីវិតផុតទេរឿងចាំបាច់សម្រាប់